បងអង្គុយចាំមើលផ្លូវតើបិទចឹងដល់ទៅណាគេទូឯងចោលម្នាក់ឯងកដាលសួនគេអីនេះហើយយើងប្រុសនៅកដាលសួនគេអីម្នាក់ឯងនេះមិនសួនណាលោចំខ្ទើយមក5នាក់អីវិញទៅទឹកបាត់ហើយផុសទៅរូបលោតទឹកលោតអីឲ្យយំតាម Facebook លេងឡើងអញអត់ពេកឃើញមនុស្សនៅល្អអត់ចេះថែតែបាត់បងខ្ញុំតែឯងយ៉ាមើលទៅតែខ្ញុំសំខាន់ប៉ុណ្ណាងាយរកបាននេះប្តីប្រភេទនេះសំសុខសំណាងហើយអូនយូរណាស់ហើយតើយូរមិនអូចុះចិត្តមិនណាមើលដើរបាត់ទៅណាអត់ចិត្តមកយ៉ាមែនណាឯងស្អាតប៉ុណ្ណាក៏ដោយអាចធ្វើចរិតអីណានៅអត់ពីទេខ្ញុំទៅឈរឡាត់មកងាប់ខ្ញុំអត់ចង់រស់ហ៎អូយហានីហេតុអីទុកខ្ញុំចោលហេតុមិនបារម្ភពីខ្ញុំហេតុមិនមិនខ្វល់ខ្លាចបាត់បងខ្ញុំណែបាត់ទៅនឹងបាត់អីនឹងអញអូនមានរបស់ជូនតាអីគេបបងនេះសបកទេអីអីលោយណាក្នុងហ្នឹងដឹងអីអត់តែគេចេះ BL ឡាអូនឃើញបងឯងអត់មានហ្នឹងបងឯងខូចហ៎មិនឲ្យបងតិចអូហូហូយូយអត់មានខ្សែហ្នឹងមានអាហ្នឹងបាច់ព្រើខ្សែក៏បានដែរប្លូធូហ៎មិនអត់ខ្សែអូឆ្លាតណាស់អត់ខ្សែចោលស្រួលឆក់ណាដឹងប្លូធូទៀតអេអូយអើចឹងចឹងមកទៅបាត់មួយខែក៏មិនអីទេឡើយនេះស្លាញ់អូនអត់ចឹងស្លាញ់អីណាតើអូនប្រាប់ព្រឹមមួយកាសហ្នឹងអូនយកលុយដែលយើងຕົកថត prewedding ហ៎យកទៅគិញកាសហ្នឹងតើអូនឆ្លាតអត់ស្មាមានចិត្តទិញឯងណាលើអញទៅដែលនេះអូនចង់គប់ចិត្តបងឯងហ្នឹងទៅដែរអូនឆ្លាតអត់លោយអហានីសង្សារអញអញទៅទ្រាំបាយនិយាយថាម៉េចល្អលឺមកណែនក្ដំអ